មជំរាបសួរខ្មែរបងអូនជាទីមេត្រីថ្ងៃនេះខ្ញុំយកមុខម្ហូបខ្មែរគឺសម្លម្ជូរគ្រឿងត្រីឆ្លោយមកចែកជូនបងប្អូនទស្សនានៅពេលបន្តិចទៀតនេះគឺប្រហប់បងប្អូនប្រហប់ជាមួយអំពិលហើយជាមួយម្ទេសThank you.
គាត់មកយើងដាក់ប្រេងឡូងចូលបើចូលបើទុំបងប្អូនបន្តមកទៀតដាក់ទគួនបន្តមកទៀតយើងចាក់ទឹកពីនេះចាក់ប៉ុណ្ណឹងបានទៅមកក្រោយវាក្រោមវាទុកវាពុះបន្តិចពុះហើយបងប្អូននេះក៏លជូគ្រឿងត្រីស្លោញជាលើកទី1ហើយដែលខ្ញុំបានឃើញស្លោជូត្រីស្លោញហើយឆ្ងាញ់ហើយចំណើបងប្អូនជួបបាទបានទេសុំថ្លែងអំណរគុណចំពោះបងប្អូនដែលបានចំណាយពេលវេលាដ៏មានតម្លៃ
មកទស្សនានៅខ្សែវីដេអូអំពីមុខម្ហូបខ្មែរចុងភៅខ្មែរស្ត្រីមេផ្ទះខ្មែរម្ហូបអ្នកស្រែសូមអរគុណអរ